បាទជំរាបសួរពុកម៉ែបងប្អូនបាទតែគាត់មានបំណងស្វែងរកប្រភេទពួកឌុយ Speakon បាទឬក៏គេហៅថាឌុយកាច់បាទជាប្រភេទពួកឌុយលីតបងណាឌុយលីតបាទហើយមានខាងឈ្មោលក៏លីតហើយខាងមេជាប្រភេទពួកឌុយល្អបងណាបាទគឺនិយាយទៅគឺល្អស្មើនឹងលីតដែរបាទគឺខ្ញុំយកមកប្រើមកជាប្រចាំខ្ញុំប្រើទាំងអស់បាទអីវ៉ាន់ខ្ញុំដែលខ្ញុំប្រើជាមួយនឹង ampli ជាមួយនឹងធុងបាសខ្ញុំគឺខ្ញុំប្រើតែសុទ្ធតែល្អល្អអញ្ចឹងបងណាបាទបងប្អូនទិញទៅគឺខ្ញុំមានខ្ចៅថែមជូនបងប្អូនណាទិញទិញចំនួនច្រើនគឺខ្ញុំថែមខ្ចៅជូនបងប្អូនណាបាទគឺជាធម្មតាពួកអា Speakon នេះបងប្អូនគឺយើងប្រើវិសធំបាទមូលមកដាក់ខ្ចៅខាងនេះឬក៏ប្រើវិសស្នែវើលមូលមកឲ្យតឹងនឹងជួរតែអានេះអត់ទេបាទអានេះប្រើស្នែក្នុងនឹងស្ពាន់បាទប្រើធន់ល្អបងប្អូនណាបងប្អូនដែលត្រូវការដូចកាច់បងប្អូនណាបាទខ្ញុំមានចូលស្តុកហើយបងប្អូនណាបាទល្អបាទដូចកាច់ដូចលីតបាទបាទដូចកាច់ដូចលីតបងប្អូនណាវា focus ដល់ដៃបងប្អូនអើយបាទនេះយើងកុំឲ្យឃើញដៃបងប្អូនណាណាជាស្រ័យកុំឲ្យឃើញដៃតែឃើញដៃវាចាប់ដល់ដៃកាមេរ៉ា iPhone ហ្នឹងនឹងមិនវានេះបាទនេះលីតបាទនេះបាទលីតបងប្អូនណាបាទលីតលីតហ្នឹងហើយហើយថ្ងៃមុនបងប្អូនខ្លះគាត់ចង់គាត់បានសួរខ្ញុំថាពីរឿងប្រេនេះបាទប្រើជាមួយនឹងដុំភ្លើងបានអត់ប្រើបានបងប្អូនណាបាទប្រើបានបាទបងប្អូនទៅប្រើជាមួយនឹងដុំភ្លើងយើងបាទចាប់ពី55អាំពែ55 VA 65 75 80 90អីនេះប្រើបានណាបាទខ្លាំងបាទកុំភ័យរឿងក្តៅបាទមកមកសម្លឹកនេះយើងប្រើបានសាប់4គ្រាប់បាទសាប់4គ្រាប់ត្រង់អានេះ FET វា8គ្រាប់បាទ FET 8គ្រាប់បាទហ្នឹងហើយខ្លាំងហើយកុំភ័យរឿងក្តៅបងប្អូនណាបាទដូរ៉ាតិចវាក្រាស់បាទក្រាស់ស្មើនឹងឲ្យយើងប្រភេទពួក ampli ដែលខ្ញុំរៀបចឹងដែរបាទស្ប៉ិនដូចគ្នាបាទនេះ ampli ដែលខ្ញុំរៀបធំធំហ្នឹងបងប្អូនណានេះក្រាស់ប៉ុណ្ណឹងបាទហើយយើងយកមកប្រៀបធៀបមកបងប្អូនណាតើវាក្រាស់ប្រហែលដូចខ្ញុំថាមានអត់បងប្អូនណាបងប្អូនមើលបាទបាទក្រាស់ប្រហែលគ្នាក្រាស់ខ្មឹកតែម្ដងបងប្អូននេះបងប្អូនណាមើលបាទនេះប៉ិនគ្នាប៉ិនគ្នាតែម្ដងបងប្អូនណាកុំថាខ្ញុំនិយាយបលឹះបាទប៉ិនគ្នាស្មើជ្រិញតែម្ដងបាទហ្នឹងហើយបងប្អូនបាទត្រូវការទៅមកបាទខ្ញុំសល់មិនប្រហែលគូទេបាទណាបងប្អូននេះបាទខ្ញុំលក់ឲ្យអស់បងប្អូនណាហ្នឹងហើយសល់តែប្រហែលគូទេបងប្អូនណាបាទហើយកុំគិតថាខ្ញុំនឹងយកស្តុកថ្មីចូលមកថាស្តុកចាស់អត់មានទេបាទគឺស្តុក